អនុវត្តតាមផែនការសកម្មភាពការងារឆ្នាំ2011ក្រោមពាក្យស្លោកប្រើប្រាស់សក្តានុពលសម្បត្តិវប្បធម៌ជាតិដើម្បីអភិវឌ្ឍសេដ្ឋកិច្ចរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានបន្តយកចិត្តទុកដាក់ជាចម្បងលើការងារគ្រប់គ្រងថែរក្សាការពារនិងរៀបចំតំបន់ស្ថានីយ៍បុរាណវិទ្យានានាឲ្យคล้ายជារមណីយដ្ឋានវប្បធម៌ធម្មជាតិនិងប្រវត្តិសាស្ត្រសម្រាប់គោលដៅទេសចរនៅដើមខែកុម្ភៈឆ្នាំ2011ឯកឧត្តមហ៊ុនឆែមរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមនឹងសហការីបានចុះពិនិត្យផ្ទាល់ដល់ទីតាំងប្រាសាទបុរាណមួយដែលស្ថិតនៅឆ្ងាយក្នុងព្រៃនៃទឹកដីខេត្តព្រះវិហារដែលកន្លងមកពុំសូវមានគេស្គាល់និងមកដល់បច្ចុប្បន្នដោយបានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលទីតាំងស្ថានីយ៍បុរាណមួយនេះត្រូវបាននឹងកំពុងរៀបចំតភ្ជាប់ដោយបណ្ដាញផ្លូវថ្នល់មកកាន់ទីប្រជុំជនធ្វើឲ្យតំបន់ដាច់ស្រយាលមួយនេះលែងស្ថិតនៅឆ្ងាយឯកោអាកំបាំងដូចមុនទៀតហើយប្រាសាទនេះមានឈ្មោះថាប្រាសាទក្តាក់ស្ថិតនៅក្នុងភូមិក្តាក់ឃុំត្បែង2ស្រុកគូលែនខេត្តព្រះវិហារដែលមានចម្ងាយ27គីឡូម៉ែត្រពីសាលាស្រុកគូលែនប្រាសាទនេះគឺជាប្រាសាទមួយដែលត្រូវបានសាងសង់ឡើងនៅលើទីទួលហើយដែលមានប្រាង្គចំនួន3ធ្វើអំពីថ្មភក់សាងសង់ឡើងនៅក្នុងសតវត្សរ៍ទី11ក្នុងសម័យអង្គរក្រោមរជ្ជកាលនៃព្រះមហាក្សត្រទីព្រះអង្គទី1គឺព្រះនាមព្រះបាទសូរ្យវរ្ម័នទី1និងទី2ព្រះនាមព្រះបាទឧទ័យទិត្យវរ្ម័នទី2ដែលត្រូវជាព្រះរាជបុត្របើយើងគិតទៅលើរចនាបថវិញខ្ញុំសូមបញ្ជាក់បន្ថែមប្រាសាទនេះកសាងឡើងស្ថិតនៅក្នុងរចនាបថ2គឺរចនាបថឃ្លាំងហើយនិងរចនាបថបាភួនអានិសតវត្សទី11នៃគ្រិស្តសករាជនេះឯងហើយប្រាសាទនេះអ្វីដែលនៅសល់នាពេលបច្ចុប្បន្ននេះយើងឃើញហើយគឺនៅជាប់នឹងប្រាសាទគឺនៅប្រាង្គកណ្ដាលដែលជាប្រាង្គធំជាងគេហ្នឹងគឺមាននៅសល់ផ្ដែរទ្វារផ្ដែរទ្វារហ្នឹងមានចម្លាក់ជារូបព្រះកាលឬក៏រាហូហើយដែលមានកម្រងផ្កានៅល្អស្អាតនៅឡើយហើយចំណែកទ្វារបិឆោតខាងលិចវិញគឺយើងមានឃើញនៅសល់ចម្លាក់ជាផ្ដែរទ្វារដែរហើយនឹងជាពិសេសគឺហោជាងដែលមានឆ្លាក់ព្រះវិស្ណុទុំនៅលើនាគអានន្ទឬក៏នាគសេសាដូច្នេះជាការសង្កេតមើលប្រាសាទនេះនាពេលបច្ចុប្បន្ននេះយើងអាចនិយាយបានថាប្រាសាទក្តាក់ហ្នឹងកសាងពុំទាន់បានចប់សព្វគ្រប់នៅឡើយទេពីព្រោះអីពីព្រោះមានប្រាង្គពីរទៀតគឺប្រាង្គខាងត្បូងនិងប្រាង្គខាងជើងនេះគឺថាពុំមានការឆ្លាក់តុបតែងលម្អនៅលើហោជាងឬក៏នៅលើផ្ដែរទ្វារទេលើកលែងតែប្រាង្គកណ្ដាលមួយដែលបានឆ្លាក់បានច្រើនក៏ប៉ុន្តែក៏
មិនទាន់ឆ្លាក់ហើយដែរជាពិសេសគឺផ្ដែរនៅតាមទ្វារបញ្ឆោតខាងជើងនិងខាងត្បូងនេះគឺអស់លោកបានឃើញស្រាប់ហើយគឺមានតួប្រាសាទ3ប្រាសាទធំនៅកណ្ដាលគឺខាងសំទីស្វាយព្រះចូលបានហើយនៅខាងជើងគឺតាមសំអតិចំពោះព្រះនរាយណ៍ខាងត្បូងអតិស្វាយព្រះព្រំបាទសូមជម្រាបផងដែរថានៅជុំវិញប្រាសាទនេះចម្ងាយនៅខាងជើងចម្ងាយ3គីឡូម៉ែត្រគឺមានប្រាសាទចំនួន9បាទ9ទៀតដែលតាមព័ត៌មានទីប្រជាជននៅទីនេះគឺថាប្រាសាទទាំងនោះនៅមានរូបភាពជាតួប្រាសាទហើយនឹងមានគ្រឹះគឺដែលយើងសន្និដ្ឋានថាជាគ្រឹះប្រាសាទបុរាណថាយើងហើយនៅខាងមុខប្រាសាទនេះនៅខាងមុខប្រាសាទនេះគឺមាននៃបារាយមួយបាទធំបាទធំណាស់ដែលប្រជាជនហៅថារហាលបងយោហាទីតាំងបារាយនេះបច្ចុប្បន្នកាលនេះរាក់អស់ហើយគឺរាក់អស់ហើយពលប្រជាជនគេធ្វើជាស្រែទៅសួងនឹងធ្វើទីតាំងនេះឲ្យទៅជារមណីយដ្ឋានប្រាសាទបុរាណរបស់យើងដោយយើងចាត់តាំងឲ្យមានការថែរក្សាហើយនឹងមានការសំខាន់បំផុតនោះគឺប្រម៉ែបបោនៃវត្ថុបុរាណដែលមាននៅសេសសល់នឹងទុកមួយកន្លែងដើម្បីធ្វើការអភិរក្សនិយាយជារួមមកអ្វីដែលនៅសេសសល់នៅជុំវិញប្រាសាទនេះយើងឃើញមានច្រើនដូចជាទម្រោនៃបដិមាទម្រោជាជីវលឹងរបស់ព្រះអេសូហើយជាបំណែកនៃសសរពេជ្រនៃសសរផ្អោបនៃកំពូលប្រាសាទធ្លាក់នៅក្នុងដីហើយនឹងចម្លាក់តោគឺរាយនៅពីពេញនៃប្រាសាទនេះឯងប្រសិនបើមានជំនួយពីសប្បុរសជនឬក៏ជាតិអន្តរជាតិឬក៏មានជាកិច្ចថវិកាណាមួយសម្រាប់ធ្វើការជួសជុលប្រាសាទក្រាក់នេះគឺថាវាមានភាពងាយស្រួលដែលថាប្រាសាទក្រាក់នេះគឺជាប្រាសាទដែលធ្វើអំពីថ្មភក់អញ្ចឹងយើងអាចធ្វើការជួសជុលបានដោយស្រួលដោយប្រើរបៀបដូចដែលក្រសួងវប្បធម៌បានធ្វើនៅប្រាសាទហាន់ជ័យលោកយាយលោកតាបងប្អូនគោលគួយទាំងអស់ត្រូវតែខិតខំថែរក្សាប្រាសាទដែលមានដូចជានេះអញ្ចឹងហើយក៏ទួលប្រាសាទដែលមានអំបាមានក៏ដោយ
ឬក៏ដុំប្រាសាទដុំថ្មណាក៏ដោយរក្សាទុកកុំឲ្យមនុស្សលួចអ្នកណាលួចក៏ដោយត្រូវរៀបការឲ្យសមត្ថកិច្ចជាពិសេសប៉ូលីសដែលថែរក្សាតំបន់នេះត្រូវតែការពារត្រូវតែចាប់ឲ្យបានផ្ដំទាទោសតាមច្បាប់ពីព្រោះយើងមានច្បាប់គ្រប់គ្រងបេតិកភណ្ឌជាតិគេមានបំផ្លាញដោយបងប្អូនជាប្រាប់គឺមានដាប់គេបំផ្លាញអ្វីដែលជាមរតករបស់ប្រជាជនយើងក៏ដូចជាជនជាតិតាយើងគេអត់បានគិតអំពីផលប្រយោជន៍របស់ស្នាដៃបុព្វរបស់យើងទេបាទបងប្អូនទាំងអស់នឹងជាម្ចាស់ហើយជាម្ចាស់ប្រាសាទអញ្ចឹងអ្នកណាអ្នកជួយថែរក្សាការពារមានបងប្អូនទាំងអស់នឹងដែរជាអ្នកជួយថែរក្សាការពាររបស់អស់ទាំងនេះមានតម្លៃណាបងប្អូនអូនអូនគួរជួយទាំងអស់មានតម្លៃហ្នឹងចឹងសូមមកជួយថែរក្សាដើម្បីអីដើម្បីប្រយោជន៍បងប្អូនទាំងអស់ហ្នឹងសម្រាប់បំរើឲ្យទេសចរតកាលណាមានទេសចរមកបានផលប្រយោជន៍ទៅលើណាបានផលទៅប្រយោជន៍ទៅលើបងប្អូនប្រជាជនយើងទាំងអស់ហ្នឹងគីឡាក្រទូអង្គរមហារាពុទ្ធីអដងគីណារទូសិទ្ធិឡាវត្តលីអដ្ឋាវាសេវាអង្គរពុទ្ធីក្រៅពីផ្ដល់សក្តានុពលដ៏សំខាន់ចូលរួមក្នុងការងារអភិវឌ្ឍសេដ្ឋកិច្ចប្រាសាទបុរាណខ្មែរនៅតែមានតម្លៃអមតៈខាងសិល្បៈចម្លាក់ជាមោទនភាពជាតិនិងបន្តនិរន្តរភាពការឯកភាពខាងជំនឿរបស់ប្រជាជនយើងឲ្យស្ថិតនៅក្នុងសុខដុមភាពជារៀងដរាបមកក្នុងពេលវេលានេះហេតុនេះថ្ងៃនេះខ្ញុំកាលណាខ្ញុំសូមអរតនាដែលជាបារមីសោលាស់ទាំង16ជាន់នៅព្រំប្រលោកនិងព្រំអរូបភព4ជាន់យាងមកដើម្បីប្រាប់ព្រំប្រសិទ្ធីសូមយាងដែលជាបារមីនៅខិតខ្លាំងខ្លាដល់ថ្លាថ្លៃដើម្បីជួយដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលគ្រប់ជាន់ថ្នាក់និងគ្រប់ស្ថាប័នទាំងអស់ជាពិសេសកងទ័ពដែលកំពុងប្រឈមមុខព្រំដែននេះឲ្យឈ្នះអស់មារសត្រូវចាប់ពេលនេះតទៅកុំបីអខានឡើយបារមីដ៏ស័ក្តិសិទ្ធិនៃប្រាង្គប្រាសាទខ្មែរនិងដួងវិញ្ញាណខណ្ឌនៃបុព្វបុរសខ្មែរអ្នកបានកសាងប្រាសាទទាំងនេះតែងតែផ្ដល់នូវសេចក្តីសុខសេចក្តីសង្ឃឹមនិងជំរុញលើកទឹកចិត្តឲ្យយើងទាំងអស់គ្នាខិតខំថែរក្សាការពារទឹកដីមាតុភូមិជាទីស្នេហានៃយើងI'm sorry.